إن الحمد لله نحمده ونستعينه ونستغفره ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا، من يهده الله فلا مضل له ومن يضلل فلا هادي له، وأشهد أن لا إله إلا الله وحده لا شريك له، وأشهد أن محمدًا عبده ورسوله. اللهم صلِّ وسلِّم وبارِك على نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. فيا عباد الله، اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون. أوصيكم ونفسي بتقوى الله عز وجل، فقد فاز المتقون. بنا بمو إسلام تنقه جيتي سرلان جو جيب ركان أفجاب نميكي ربه رسول الله صلى الله عليه وسلم قول كي سنة ربه جيكري محمد صلى الله عليه وسلم كابرت باتام سنة ربه نبي كي نوم أجيب شوكي تن دنيا نن تنعي آخرات. بمو مسلم تنقه جيتي سرلان នៅពេលដែលយើងនៅមានឱកាសក្នុងការធ្វើអ៊ីបាដាតចំពោះអល់ឡោះស៊ុបហានវ៉តាឡាពោលគឺយើងនៅមានឱកាសរស់រៀនមានជីវិតនៅលើផែនដីនេះក៏យើងកុំភ្លេចនៅថ្ងៃដែលយើងនឹងត្រូវវិលត្រឡប់ទៅជួបអល់ឡោះស៊ុបហានវ៉តាឡាពោលគឺថ្ងៃដែលយើងត្រូវវិលទៅវិញគឺយើងមិនត្រូវភ្លេចជាដាច់ខាតដូច្នេះហើយបានជានៅក្នុងគម្ពីរអល់កុរអានដែលអល់ឡោះជាម្ចាស់បានជំរុញ គឺឲ្យមនុស្សដែលមានជំនឿគឺត្រូវតែត្រៀមខ្លួនសម្រាប់ការវិលទៅវិញគ្រប់គ្រប់គ្នាហើយនៅក្នុងសុណ្ណះរបស់នបីយើងមូហាម៉ាត់សុសឡាមក៏ដូចគ្នាដែរចំណុចនេះប្រសិនបើយើងមិនរំលឹកគ្នាទេឬក៏បុគ្គលម្នាក់ម្នាក់មិនដាក់ការគិតទៅលើចំពោះបញ្ហានេះទេយើងអាចមានការធ្វេសប្រហែសចំពោះបញ្ហានេះហើយបញ្ហានេះគ្មាននរណាមួយអាចជៀសផុតទេពោលគឺសេចក្តីស្លាប់ ដែលមនុស្សម្នាក់ម្នាក់ត្រូវតែឆ្លងកាត់ហើយកាលណាសេចក្តីស្លាប់មកដល់ហើយនោះគឺអស់ឱកាសសម្រាប់ការធ្វើអំពើល្អផ្សេងៗដែលយើងបងប្រាថ្នាក្នុងការធ្វើនៅលើទុនយ៉ានេះមិនខានដល់ឡើយអល់ឡោះស៊ុបហានតាឡាជាម្ចាស់បានរំលឹកប្រាប់យើងនៅក្នុងគម្ពីរអល់កុរអានជាច្រើនកន្លែងជុំវិញបញ្ហាឲ្យអ្នកដែលមានជំនឿត្រៀមសម្រាប់ថ្ងៃដែលត្រូវវិលទៅវិញអល់ឡោះជាម្ចាស់បានមានបន្ទូលថា أعوذ بالله من الشيطان الرجيم. يا أيها الذين آمنوا اتقوا الله ولتنظر نفس ما قدمت لغد واتقوا الله إن الله خبير بما تعملون. من نيتها أو بنا نعدى من جمنا تنلاي اتقوا الله جو نعقل فلاي الله سبحانه وتعالى ولتنظر نفس ما قدمت لغد ឲ្យចូលពួកអ្នកពិនិត្យមើលបុគ្គលម្នាក់ម្នាក់ត្រូវពិនិត្យមើលថាតើខ្លួនបានត្រៀមអ្វីខ្លះទុកសម្រាប់នៅថ្ងៃស្អែកមានន័យថាថ្ងៃស្លាប់ចំណុចនេះអល់ឡោះជាម្ចាស់បានណែនាំសម្រាប់អ្នកដែលមានជំនឿថាតើយើងត្រូវពិនិត្យមើលថាតើយើងមានស្បៀងសំខាន់ដែលយើងយកទៅដាក់ថ្ងៃកិយាមាត់ហើយឬនៅហើយស្បៀងដែលយើងត្រៀមនោះតើវាសមស្របទៅតាមអ្វីដែលអល់ឡោះចង់បាននៅឬក៏អត់ឬយើងនិយាយឲ្យខ្លីថាតើស្បៀងដ
ដូច្នេះម្នាក់ៗគឺត្រូវមានតួនាទីជាអ្នកដែលប្រតិបត្តិរៀនដឹកខ្លួននៅអវ័យដែលខ្លួនត្រៀមសម្រាប់ពេលវេលានៅខាងមុខរបស់យើងព្រោះប្រសិនបើយើងមិនបានត្រៀមត្រូវចាប់ដើមពីពេលឥឡូវនេះដើម្បីកុំឲ្យពេលវេលាកន្លងផុតទៅហើយយើងគ្មានឱកាសសម្រាប់ត្រៀមនៅស្បៀងដែលយើងត្រូវយកទៅជាមួយអល់ឡោះជាម្ចាស់បានបន្តទៀតថាវត្តកុលឡោះហើយចូលពួកអ្នកកោតខ្លាចអល់ឡោះហ៊ូស៊ុបហានអល់ឡោះជាម្ចាស់ហើយពិតប្រាក
away da jeung prang prang san sam dai chi sbieng samkhan samrab jeung da thai kya manuh Allah mon oy bat bong te Allah mon oy kha te hai ko jeung kom phai pi ka bat bong rue ko ka plech roba Allah subhan wa taala che dai khat bong bon muslim tang os chi ti sralang neu khnom ayat ni ko Allah ban leuk tam kaeng rue ko rumlek da neak dai mien chumnea oy kot khlaich Allah vie tha mien chumnea neung kot khlaich Allah keu mien dai tha trou pratibat na away da Allah bong ko pra
tai chi ka ta pa kech rư ko chi kech ka ban ta ban sam pon tai mien ne knong bat ban chi rob Allah som prang prai dam bai san sam ne ko sal ta ko ni toi tu veng prasan ba jeung ban ka khai Allah ning man pratibat na avai da Allah bang ko pra te visna rob jeung ta tam ka chong ban rob jeung man khan do lai no ku jeung dang ta khni hai tha នៅ ឋាន នៅ ថ្ងៃ កិយាមាត់ មាន តែ ឋាន សួគ៌ និង ឋាន នរក របស់ អល់ឡោះ ជា ម្ចាស់ តែ ប៉ុណ្ណោះ ឯង ពោល ក៏ សិន បើ នៅ បាន ចូល ឋាន សួគ៌ របស់ អល់ឡោះ នោះ គឺ ជា ជោគជ័យ ដ៏ សំ ធេង បំផុត តែ ផ្ទុយ ទៅ វិញ ប្រសិន បើ បាប កម្ម ដែល ខ្លួន មាន គឺ ប្រកាស ជា ត្រូវ តែ ទទួល នៅ ទណ្ឌ កម្ម ពី អល់ឡោះ ជា ម្ចាស់ មិន ឋាន បន្ទាប់ មក បើ សិន ជា គាត់ ក្នុង នាម ជា អ្នក អ៊ីស្លាម គឺ ប្រកាស ជា មាន វាសនា ចូល សួគ៌ របស់ អល់ឡោះ នៅ ជីវិត ចុង ក្រោយ របស់ គាត់ មិន ឋាន នោះ ឡើយ الله جل وعلا بان دم لك في كا جمنه جبو الله فهم دائتا ومن يطع الله ورسوله ويخشى الله ويتقى فأولئك هم الفائزون من دائتا بقولنا هاي دائتا تام الله سبحانه جل وعلا هاي دن تعطى تام رسول ربه ترون هاي قال خلاج الله جل وعلا دا پت برقات نوه كو بقول نوه نن خلاج تجي ركو بو نوه نن خلاج تجي بو نا دائل فائزون جي نا دائل مين جوك جي ຈົກໃຈໃນຂອງກາລາຍນີ້ຄືຈົກໃຈຕັ້ງຕົນຍານຶງຈົກໃຈໃນថ្ងៃອາຄິດຕັ້ງថ្ងៃອາຄິດຫາຍຈົກໃຈໃນថ្ងៃອາຄິດຄືຈົກໃຈໄດ້ឆ្លອງຜົດອັນປີບາປະກຳຫຼືກໍឆ្លອງຜົດອັນປີຕິລົນນະກຳຂອງອໍລາຈິມະຈາຫາຍຕຕួលບານໃນການຕອບສະໜອງສອງຄຸນພິອໍລາຫນູຄືສຸລະກະຂອງອໍລາຮູ້ສຸບຮານະຮູວະຕາລາອໍລາບານບັນຈັກໃນຂະນົງອາຍັດເສດທາ ដូច្នេះបើសិនជាយើងចង់ជោគជ័យវាតតែយើងកើតខ្លាចអល់ឡោះជាម្ចាស់តាមរយៈការប្រតិបត្តិដល់អ្វីដែលអល់ឡោះបង្កប់ប្រើនិងបញ្ឈប់នៅអ្វីដែលអល់ឡោះជាម្ចាស់បានហាមឃាត់បងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់យើងត្រូវគិតថាការដែលអល់ឡោះជាម្ចាស់ឲ្យយើងរស់រៀនមានជីវិតនៅលើផែនដីនេះមិនមែនមានន័យថាអល់ឡោះប្រលែងយើងចោលទេពោលគឺអល់ឡោះនឹងចាប់កំហុសយើងហើយ ពីព្រោះអល់ឡោះជាម្ចាស់បានផ្ដល់នូវនិមិត្តជាច្រើនសម្រាប់យើងទាំងអស់គ្នាតែយើងម្នាក់ម្នាក់យើងអង្គុយរាប់និមិត្តរបស់អល់ឡោះមិនអាចអស់ទេដូច្នេះទន្ទឹមនឹងម្ចាស់ដ៏ខ្លាំងពូកែពុតប្រកបនេះផ្ដល់នូវនិមិត្តឲ្យយើងក៏ឡោះទៀមទានៅវិញនឹងការគោរពសក្ការៈចំពោះអល់ឡោះតែមួយគត់ដែរដូច្នេះមិនអាចការរស់រៀនមានជីវិតនៅលើផែនដីនេះទទួលនូវនិមិត្តរបស់អល់ឡោះហើយបែរទៅជាយើងគិតថាអល់ឡោះមិនយល់ទោយើងគឺខ
តទៅលើផែនដីនេះគ្រាន់តែការហូបចុកតែប៉ុណ្ណោះហើយវិលទៅវិញនឹងគ្មានអ្វីអ្វីទាំងអស់អល់ឡោះជាម្ចាស់បានរំលឹកប្រាប់យើងទាំងអស់គ្នានៅក្នុងគម្ពីរអល់កុរអានថាអាយ៉ាសាប៊ុលអ៊ីនសានុអៃយុតសរកាសូដាតើមនុស្សគេគិតថាអល់ឡោះជាម្ចាស់បង្កើតគេហើយអល់ឡោះប្រឡែងគេដោយមិនយកចិត្តទុកដាក់ចំពោះគេឬចម្លើយគឺមិនដូច្នោះទេអល់ឡោះដាក់សំណួរនេះគឺក្នុងន័យថាសំណួរបដិសេធមានន័យថាអ្វីដែលមនុស្សគិតដូច្នេះគឺខុសហើយគឺអល់ឡោះមិនបានប្រឡែងមនុស្សដោយមិនចាប់កំហុសក្នុងពេលដែលអល់ឡោះបានដាក់ច្បាប់សពបែបយ៉ាងឲ្យមនុស្សទេដូច្នេះយើងត្រូវដឹងថាកាតព្វកិច្ចរបស់យើងអ្វីដែលយើងត្រូវធ្វើហើយប្រសិនបើយើងមិនបានធ្វើតាមអ្វីដែលជាកាតព្វកិច្ចរបស់ខ្លួនទេយើងត្រូវដឹងថាយើងប្រឈមមុខចំពោះច្បាប់របស់អល់ឡោះគឺនៅថ្ងៃក្រោយអល់ឡោះគិតគូរនៅកំហុសរបស់យើងមិនខាននោះឡើយអល់ឡោះជាម្ចាស់បានរំលឹកនៅក្នុងអាយ៉ាត់មួយទៀតថាអាហ្វាហាស៊ីបតុមអានណាម៉ាខលកណាគុំអាបាសោវ៉ាអាននគុំអ៊ីលៃណាឡាទូរជាអូនមានន័យថាតើពួកអ្នកទាំងអស់គ្នាគិតនៅក្នុងចិត្តថាពិតប្រាកដណាស់យើងបង្កើតពួកអ្នកមកនេះក្នុងន័យលេខសើចហើយពួកអ្នកទាំងអស់គ្នានឹងមិនវិលទៅរកយើងវិញទេឬសំណួរនេះក៏ជាសំណួរនៃការបដិសេធរបស់អល់ឡោះជាម្ចាស់ដែរចំពោះគំនិតរបស់មនុស្សអ្នកខ្លះក៏គិតថាស្លាប់គឺផុតហើយជំនឿរបស់អ្នកកាន់សាសនាឥស្លាមគឺមិនដូច្នោះទេទុនយ៉ាជាកន្លែងដែលប្រតិបត្តិហើយអាខិរ័តជាកន្លែងទទួលផលដូច្នេះយើងដាស់តឿនសម្រាប់ទាំងអស់គ្នាថាពេលវេលារបស់យើងនៅមានដូច្នេះទៀមទីឲ្យយើងប្រឹងប្រែងប្រតិបត្តិសន្សំកុសលឲ្យបានច្រើនជៀសវាងពេលដែលយើងអស់សង្ខារនៅលើផែនដីនេះគឺយើងគ្មានឱកាសសម្រាប់ធ្វើអ៊ីបាដាតឬក៏ចង់សន្សំកុសលផលបុណ្យពីអល់ឡោះក៏មិនបាននោះទេបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់អល់ឡោះជាម្ចាស់ពិតជាស្រឡាញ់មនុស្សអល់ឡោះជាម្ចាស់ពិតជាបានផ្ដល់នូវកតេយ៉ាងគង់គង់ដល់មនុស្សដូច្នេះដើម្បីតបស្នងសងគុណចំពោះអល់ឡោះវិញសូមគុំយើងសូមយើងទាំងអស់គ្នាគុំគិតថារស់នៅលើផែនដីនេះគ្រាន់តែសប្បាយនឹងអ្វីដែលមាននៅលើផែនដីនេះ
hộp chọc sang sang ha xem xem rồi có xong phải đặt tụng nếp xem xem cũng kết được thế này rồi Allah chưa mà cha nâng kết cư chung vua tụng vớp xem xem đại dương bắt đầu bắt đầu phải này đi Allah chưa mà cha bàn pháp lên Nabi Dương Muhammad sallam nếu bật tu rồi bỏ trông đại của phụ anh đã đại mình pro tam bắt mình chia rồi bỏ Allah chưa mà cha cô cứ đẹp rồi chăng được Allah đó Allah bàn pháp Nabi Dương Muhammad ha zarhum yakulu wa yatamatta'u ويلههم الامل فسوف يعلمون او محمد ណែឯប្រឡែងអ្នកដែលមិនព្រមស្ដាប់អាយចុះមានន័យថាទុកចោលទៅព្រោះការដាក់វ៉ះការអំពាវនាវការផ្ដល់នៅចំណេះដឹងការផ្ដល់នៅអ្វីៗសពបែបយ៉ាងទាំងអស់ហើយគេនៅតែមានជំនឿសូមប្រឡែងគេទៅទុកឲ្យគេហូបចុកនៅលើទុនយ៉ានេះហើយទុកឲ្យគេសុបាយនៅលើទុនយ៉ានេះហើយទុកឲ្យក្តីស្រមៃរបស់គេងប់ងល់នៅលើទុនយ៉ានេះចុះហើយសូវ្វាយ៉ាឡាមូនហើយដល់ថ្ងៃបរលោកហើយគេយ៉ាម៉ាន់ ពួកគេនឹងដឹងថាពួកគេនឹងទៅជាយ៉ាងណានេះជាបន្ទូររបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដូច្នេះតាមរយៈបន្ទូនេះសូមយើងកុំបណ្ដែតបណ្ដោយហើយខ្លួនយើងខ្លាយទៅជាអ្នកដែលមិនព្រមប្រតិបត្តិតាមអ្វីដែលអល់ឡោះបង្គាប់ប្រើព្រោះមិនមានអ្វីចំណេញនោះទេមានតែការខាតបង់ប៉ុណ្ណោះឯងយើងមើលថ្ងៃមួយនប៊ីយើងមូហាម៉ាត់សុលឡាហ៍សាឡាមលោកបានដើរកាត់កូបូតពីរនៅលើក្តីម៉ាឌីណាដើរកាត់កូបូតពេលនោះនប៊ីបានសួ
kubur ni ci kubur របស់អ្នកណាហ្វកាលូហ្វូឡានចឹងសាបាត់បានឆ្លើយថាយ៉ារ៉ាស៊ូលឡោះគឺបុគ្គលនេះបុគ្គលនេះក៏គាត់រំលឹកឈ្មោះប្រាប់នប៊ីយើងមូហាម៉ាត់សសឡាមទៅពេលនោះនប៊ីយើងបានមានប្រសាសន៍ខ្លីថាហ្វកាលារ៉ាកអតានីអហាប់អ៊ីឡាហាហ្សាមីនបាកីយ៉ាទីឌុនយ៉ាគុំមានន័យថាសម្បេះយ៉ាងពីររ៉ាកអតវាល្អបំផុតសម្រាប់អ្នកដែលស្លាប់នេះជាងអ្វីអ្វីដែលអ្នកនៅសល់នៅលើឌុនយ៉ារបស់ពួកអ្នកនប៊ីចង់ប្រៀបធៀបថាអ្នកដែលទៅហើយនេះប្រសិនបើគាត់អាចរកផលប៉ះឡាបានត្រឹមសម្បេះយ៉ាងពីររ៉ាកអតនេះក៏វាគិតថាប្រសើរជាងអ្វីដែលមាននៅឌុនយ៉ាដែរក៏ប៉ុន្តែมันអាចមានឱកាសនេះទេពួកមួយស្លាប់มันអាចមានឱកាសនេះទេចឹងនប៊ីក៏នឹងប្រៀបធៀបឲ្យមនុស្សឲ្យសាវ័តរបស់លោកស្លាប់បើសិនជាអាចក្រោកមកវិញដើម្បីសម្បេះយ៉ាងតែពីររ៉ាកអតក៏វាល្អជាងអ្វីដែលមាននៅឌុនយ៉ាសម្រាប់ពួកអ្នកដែរអញ្ចឹងមានន័យថាកាលណាទៅហើយគឺចប់ហើយគ្មានទេអញ្ចឹងពេលវេលារបស់យើងនៅមានសម្រាប់តែអ្នកមានដូច្នេះសូមកុំបណ្ដេញបណ្ដោយពេលវេលានេះឲ្យទុនយ៉ាអស់ទាញទុនយ៉ាយើងដឹងហើយត្រូវយើងកែឆ្នៃទុនយ៉ានេះឲ្យទៅជារបស់មួយឬក៏ជាទីកន្លែងមួយសម្រាប់ចុងផ្ដើមយើងនេះឲ្យបានជោគជ័យនៅថ្ងៃអាខិរ៉ាត់អានេះបានជោគជ័យសូមកុំបណ្ដេញបណ្ដោយខ្លួនឲ្យរស់នៅត្រឹមតែទុនយ៉ាហើយភ្លេចថ្ងៃអាខិរ៉ាត់យើងមើលនៅពីយើងបានមានប្រសាសន៍នេះគឺអត្តន័យទូលំទូលាយណាស់សម្រាប់ការពិចារណាដូច្នេះសូមពួកមួយអ៊ីស្លាមទាំងអស់គ្នាទាំងបរិសុទ្ធទាំងស្ត្រីដែលយើងមានភារកិច្ចត្រូវតែបំពេញកាតព្វកិច្ចរបស់យើងទៅចំពោះអល់ឡោះជាម្ចាស់ដើម្បីទទួលបាននូវការស្រោបស្រង់សងគុណមកវិញនេះយើងត្រូវត្រៀមមកហើយព្រោះស្បៀងនេះសំខាន់ណាស់ដែលយើងមិនអាចជួយគ្នាបានទេឪពុកមិនអាចជួយកូនបានកូនក៏មិនអាចជួយឪពុកបានប្តីក៏មិនអាចជួយប្រពន្ធបានប្រពន្ធក៏មិនអាចជួយប្តីបានដែរដូច្នេះរៀងខ្លួនណារៀងរៀងខ្លួនចឹងការដែលយើងប្រឹងប្រែងរៀងខ្លួននេះហើយគឺយើងជោគជ័យប្រសិនបើយើងរងចាំអ្នកដទៃជួយតើអ្នកណាជួយយើងព្រោះកាតព្វកិច្ចនេះជាកាតព្វកិច្ចរបស់យើងរៀងខ្លួនដូច្នេះសូមពុំមួយស្ដាំយើងវិលមកវិញថាយើងមានពេលវេលាខ្លីណាស់នៅលើទុនយ៉ានេះដូច្នេះសូមត្រៀមសម្រាប់ថ្ងៃវិលទៅវិញដែលគ្មានអ្នកណាម្នាក់អាចជួយគ្នាទៅវិញទៅមកបានបិស្មិលឡាហ៍រ៉ាហ្មានិរ៉ាហ៊ីមគុលហ៊ូវល្លោះវ៉ាហាដអល់ឡោះស្សមាដលំយាលីដវ៉ាលំយូលាដវ៉ាលំយ៉ាគុលឡូគូហ្វានអាហាដបារកអល់ឡោះលីវ៉ាលគុំហ្វីលកូរ៉ានិលអាធីមវ៉ាណហ្វអានីវ៉ាអ៊ីយ៉ាគុំប៊ីម៉ាហ្វីហ៊ីមីនលអាយ៉ាតវ៉ាហ្ស៊ីគ្រិលហាគីមអកូលូម៉ាតស្មាអ៊ូនវ៉ាអស្តាហ្វីរុលឡោះលីវ៉ាលគុំវ៉ាលីជាមីអ៊ីលមូស្លីមីនមីនគុលឌំអ៊ីននហ៊ូហ៊ូវ៉ាលហ្គាហ្វូរុរ៉ាហ៊ីមالحمد لله الذي هدانا إلى صراط مستقيم صراط الذين أنعمت عليهم غير المغضوب عليهم ولا الضالين وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل وسلم وبارك على نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد
فيا عباد الله اتقوا الله اتقوا الله اتقوا الله حق تقاته ولا تموتن الا وانتم مسلمون اوصيكم ونفسي بتقوى الله عز وجل فقد فاز المتقون بابون بومو اسلام تقاح جيتي سرلاي នៅ ថ្ងៃ ជុំអាត់ នេះ ជា ថ្ងៃ ដែល ល្អ ជាង គេ ក្នុង ចំណោម បណ្ដា ថ្ងៃ នៅ ក្នុង សប្ដាហ៍ ដូច្នេះ ទាមទារ ឲ្យ យើង ទាំង អស់ គ្នា ប្រឹង ប្រែង សលាវាត ដោយ នប៊ី យើង មូហាម៉ាត់ សល្លល្លាហុ អាឡៃហិ វ៉ាសាល្លាម ឲ្យ បាន ច្រើន ហើយ នឹង ការ ទូអា ផ្សេង ផ្សេង ដែល មាន នៅ ក្នុង សុន្នាហ៍ របស់ នប៊ី យើង ហើយ ថ្ងៃ ជុំអាត់ នេះ ប្រសិន បើ វា ក៏ ឡង ផុត ពី យើង ទៅ យើង មិន អាច ជួប នៅ ថ្ងៃ ជុំអាត់ នេះ បាន ឡើយ ដូច្នេះ សូម កុំ ឲ្យ ពេល វេលា ដែល យើង ទាន់ ហើយ ហើយ បែ ទៅ ជា ក៏ ឡង ផុត ទៅ យើង មិន បាន សាង នៅ អ្វី ដែល មាន នៅ ក្នុង ច្បាប់ បង្ហាញ អំពី ឧត្តមភាព នៃ ថ្ងៃ កិយាមាត់ នេះ ដូច្នេះ ប្រឹង ប្រែង សលាវាត លើ នប៊ី យើង មូហាម៉ាត់ សល្លល្លាហុ អាឡៃហិ វ៉ាសាល្លាម ឲ្យ បាន ច្រើន អល់ឡោះ ជា ម្ចាស់ បាន រំលឹក ប្រាប់ យើង ទាំង អស់ គ្នា នៅ ក្នុង គម្ពីរ អល់កូរ៉ាន ថា ഇന്നല്ലാഹ വ മലായികതഹു യുസല്ലൂന അല നബി യാ അയ്യുഹല്ല ലസീന ആമനു സല്ലു അലൈഹി വ സല്ലിമു തസ്ലീമ വഖാല സല്ലല്ലാഹു അലൈഹി വ സല്ലം മൻ സല്ല അലയ്യ വാഹിദൻ സല്ലല്ലാഹു അലൈഹി ബഅശറ അല്ലാഹുമ്മ സല്ലി അലാ മുഹമ്മദ് വ അലാ ആലി മുഹമ്മദ് കമാ സല്ലൈത അലാ ഇബ്രാഹിം വ അലാ ആലി ഇബ്രാഹിം ഇന്നക ഹമീദു മജീദ് വ ബാരിക് അലാ മുഹമ്മദ് വ അലാ ആലി മുഹമ്മദ് കമാ ബാരക്ത അലാ ഇബ്രാഹിം وعلى آل إبراهيم إنك حميد مجيد اللهم اغفر للمسلمين والمسلمات والمؤمنين والمؤمنات الأحياء منهم والأموات اللهم اغفر لهم برحمتك يا أرحم الراحمين اللهم أعز الإسلام والمسلمين وأذل الشرك والمشركين ودمر أعداءك وأعداء الدين ودمر أعداءك وأعداء الدين ودمر أعداءك وأعداء الدين اللهم اصلح أحوال المسلمين وشبابهم ونساءهم وأطفالهم برحمتك يا أرحم الراحمين اللهم تقبل منا أعمالنا صالحة اللهم تقبل منا دعاءنا إنك أنت السميع العليم وبرحمتك يا أرحم الراحمين ربنا آتنا في الدنيا حسنة وفي الآخرة حسنة وقنا عذاب النار فيا عباد الله ولذكر الله أكبر والله يعلم ما تصنعون وأقيموا الصلاة